ហៀមិនហៀលក់តាឡានមកទឹកស្លាកលេខខ្លាញ់គោអញ្ចឹងហៀ អូនេះដោយសារភាពជឿជាក់និងទំនុកចិត្តក្នុងការធានាឲ្យអតិថិជនឲ្យហៀទៅធានាឡានគេប្រើឲ្យដល់20ឆ្នាំឲ្យហៀធានាស៊ីមឡានប្រជុំអីអត់បុកអត់ប៉ះអីកាត់តអីហៀធានាអត់ចេញទេដោយសារឡានថ្មីថ្មីមកទឹកចេះដូចនេះឡានចិនចឹងគឺឡានចិននេះទល់24តំប្រើបាន6000គីឡូ10000គីឡូអាហ្នឹងវាទុកចិត្តថាឡានវាស្អាតមានគុណភាពល្អប្រើទៅអត់ខូចបានហៀជ្រើសរើសយកឡានថ្មីថ្មីខ្លាញ់គោចឹងយកមកលក់ អញ្ចឹងវាអាចជឿជាក់ថាឡាននេះយើងប្រើ4 5ឆ្នាំទៀតក៏អត់អីដែរហើយឲ្យបញ្ជាក់ថាពីថាខ្លាចថាឡានចិនឬក៏ឡានជប៉ុនអីអឺក្នុងឡានវាមានច្រើនអឺដូចជាខ្សែព្រានម៉ាស៊ីនបូមទឹកអីវាច្រើនមែនតើអញ្ចឹងអឺឡានថ្មីថ្មីចេះយើងទោះឡានចិនក៏ដោយក៏គេជឿជាក់លើគុណភាពដែរ ហើយពិសេសបើសិនជាប្រៀបធៀបជាមួយនឹងឡានថ្មីរបស់ចិនចេះឬក៏ឡានជាមួយនឹងឡានចាស់ចាស់គេប្រើដល់20ឆ្នាំមុនគេសុខចិត្តឡើងឡានចិនហើយអរគុណច្រើន។